បាទសូមជម្រាបសួរទូរទស្សនិកជនដែលកំពុងទស្សនាទូរទស្សន៍ហងមាស HD TV ទាំងអស់គ្នាជាទីគោរពរាប់អានពេលនេះយើងជួបគ្នាបន្តទៀតចាប់ពីម៉ោង6រហូតដល់ម៉ោង7ហើយបន្តរហូតដល់ម៉ោង9ដែលជាកម្មវិធីផ្ដល់ព័ត៌មានពាក់ព័ន្ធទៅនឹងចរាចរណ៍សណ្ដាប់ធ្នាប់និងឧក្រិដ្ឋកម្មផ្សេងៗប៉ុន្តែពេលនេះគឺថាយើងខ្ញុំនឹងផ្ដល់ជូននូវព័ត៌មានសង្គមទូទៅបាទហើយមេតិការព័ត៌មានសូមអនុញ្ញាតជូននីតិទៅលោកវែងសម្បូរជម្រាបជូនបន្តបាទ បាទមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃទី27ខែមិថុនាឆ្នាំ2013រួមមានរាជរដ្ឋាភិបាលចំណាយថវិកាប្រមាណ1លាន5សែនដុល្លារសហរដ្ឋអាមេរិកសម្រាប់ការងារសន្តិសុខសម្រាប់នៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតឯកឧត្តមបណ្ឌិតសភាចាសុកអានបានជម្រាបជូនទៅរដ្ឋមន្ត្រីក្រសួងសាសនានៃប្រទេសយីមែនអំពីស្ថិរភាពស្ថានភាពនៅក្នុងប្រទេសកម្ពុជាសាលារាជធានីភ្នំពេញបានបង្កើតនៅធ្វើការ ជំរុញបាទ អនាម័យជុំវិញនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតហើយរួមទាំងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀត បាទ បាទ ព័ត៌មានទី1ពាក់ព័ន្ធទៅនឹងការចំណាយរបស់រាជរដ្ឋាភិបាលនៅក្នុងការការពារសន្តិសុខសណ្ដាប់ធ្នាប់នៅពេលយុទ្ធនាការបោះឆ្នោតនិងថ្ងៃបោះឆ្នោតបាទហើយមុនពេលនេះគឺថាពេលធ្វើដំណើរមកយើងឃើញឡានរបស់បងប្អូនដែលជាសកម្មជនរបស់គណបក្សនយោបាយគឺថាបត្រៃគ្នាតាមផ្លូវ ហើយមានចាក់ចម្រៀងតិចតួចហើយបាទព្រោះចង់រំដែរបាទឥឡូវយើងចូលខ្លឹមសារសាច់រឿងវិញម្ដងដោយសារតែថ្ងៃនេះយើងចាប់ផ្ដើមយុទ្ធនាការឃោសនាបោះឆ្នោតនៃគណបក្សទាំង8ប៉ុន្តែគណបក្សទាំងអស់មិនមែនសិតតែរៀបចំយុទ្ធនាការធំនៅរាជធានីភ្នំពេញទេហើយមិនមែនសិតតែរៀបចំយុទ្ធនាការធំគ្រប់គណបក្សនយោបាយទេយើងឃើញមានការលេចធ្លោគឺគណបក្សប្រជាជនកម្ពុជាគណបក្សសង្គ្រោះជាតិបាទរូបភាពគណបក្សសំរងស៊ីដោយគណបក្សនេះមិនបានចូលបោះឆ្នោតទេដោយសារតែគេបញ្ចូលទៅ បាទ គណបក្សសង្គ្រោះជាតិទៅវិញបាទអញ្ចឹងអធិស្ឋានគណបក្សសង្គ្រោះជាតិផងព្រោះយើងអត់មានស្លាក បាទ រូបភាពទេ រូប បាទ ភាពបាទរូបភាព បាទ ឯ អធិស្ឋានបាទ ចា អធិស្ឋានបាទឥឡូវយើងនិយាយពីខ្លះនៃការចំណាយរបស់រាជរដ្ឋាភិបាលកម្ពុជាវិញគឺទឹកប្រាក់ប្រមាណជា1លាន5សែនអាហ្នឹង បាទ យើងយើងនិយាយប្រមាណណាណាយើងនិយាយប្រមាណប្រមាណនេះគឺថាខ្ញុំបូកដកគុណចែកខ្លួនឯងទេប៉ុន្តែយើងគិតអំពីតួលេខនៃការចំណាយនេះថាតើចំណាយវាបិចនៅក្នុងការការពារសន្តិភាពនៅពេលយុទ្ធនាការបោះឆ្នោតហើយនឹងថ្ងៃបោះឆ្នោតនោះគឺរាជរដ្ឋាភិបាលបានប្រើប្រាស់កម្លាំងដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់នឹងប្រមាណជា20000នាក់នៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតដែលគិតចាប់ពីថ្ងៃទី27ជាថ្ងៃទី1នេះរហូតដល់ថ្ងៃទី26ខែកក្កដា បាទ ដែលជាថ្ងៃបញ្ចប់អញ្ចឹងរយៈពេល30ថ្ងៃរាជរដ្ឋាភិបាលប្រើកម្លាំងការពារសន្តិសុខសណ្ដាប់ធ្នាប់នេះប្រមាណជា20000នាក់អញ្ចឹងនៅក្នុងម្នាក់ម្នាក់រាជរដ្ឋាភិបាលនឹងគេហៅថាឧបត្ថម្ភថវិកា2ដុល្លារស្មើនឹង8000រៀលហ្នឹងអាហ្នឹងអាហ្នឹងរឿងឧបត្ថម្ភជាថវិកាឧបត្ថម្ភ8000រៀលអញ្ចឹងយើងយក8000រៀលគុណនឹង20000យើងនិយាយគុណ20000ណាវាឃើញ1លាន2សែន បាទ បាទ1លាន2សែនហើយនៅក្នុងពេលមុនថ្ងៃបោះឆ្នោតមួយថ្ងៃនិងថ្ងៃបោះឆ្នោតប្រើកម្លាំងសន្តិសុខនគរបាលរួមទាំងរាជអាវុធហត្ថហ្នឹងណាប្រមាណជា70000នាក់ បាទ រួច70000នាក់ហើយឧបត្ថម្ភក្នុងម្នាក់2ដុល្លារគុណនឹង7វាឡើង10000សំទោស14 140,000ដុល្លារ បាទ សម្រាប់ 140,000 ប៉ុន្តែរយៈពេល2ថ្ងៃមុនមួយថ្ងៃហើយនៅថ្ងៃបោះឆ្នោតអញ្ចឹងគុណ2ថែមទៀតវាឡើង280,000ដុល្លារសហរដ្ឋអាមេរិកបូកបញ្ចូលគ្នាទាំងអស់ទៅវា1លានអឺ1លាន4សែន80000ដុល្លារអញ្ចឹងវាប្រហែលនឹង1លានកន្លះ 1លាន5សែន បាទខ្ញុំប្រហែលប៉ុន្តែកម្លាំងដែលខ្ញុំបានលើកឡើងនេះគឺជាកម្លាំងចំហមានន័យថាឃើញរូបភាពនិងប្រតិបត្តិការជាក់ស្ដែងនៅកម្លាំងគ្រប់គ្រងពីក្រោយនិងកម្លាំងអន្តរាគមន៍សម្ងាត់ដែលគេមិនបង្ហាញតទៅទៀតផងបាទនេះគឺជាការគូសបញ្ជាក់របស់អាយដាមគៀតច័ន្ទថារិទ្ធអំពីបរិមាណនៃកម្លាំងប្រដាប់អាវុធសន្តិសុខសណ្ដាប់ធ្នាប់ដែលការពារនៅក្នុងយុទ្ធនាការចាប់ពីឃោសនារហូតដល់បោះឆ្នោត បាទ បាទសូមស្ដាប់ការគូសបញ្ជាក់បន្ថែមរបស់អាយដាមគៀតច័ន្ទថារិទ្ធដែលជាអ្នកពាក្យនៃអគ្គស្នងការរដ្ឋានគរបាលជាតិបាទ ម្នាក់ម្នាក់8000រៀលមួយថ្ងៃឲ្យគិតនឹងចំនួនថ្ងៃទៅឧទាហរណ៍ថាដូចខ្ញុំថាជិត20000នាក់ជិត20000នាក់គុណ30ថ្ងៃគុណនឹង8000អាហ្នឹងសម្រាប់យុទ្ធនាការបោះឆ្នោតហើយសម្រាប់ថ្ងៃបោះឆ្នោតហ្មងនោះ70000នាក់គិត2ថ្ងៃហ្នឹងហើយមួយថ្ងៃ8000ហើយគិតនឹង70000នាក់អាហ្នឹងអត់គិតប្រេងឥន្ធនៈមធ្យោបាយអីផ្សេងទៀតទេអត់ថវិកាសម្រាប់តែបំពន់ហ្នឹងឯងហើយអត់គិតថវិកាការងារសន្តិសុខផ្សេងទៀតទេមួយការិយាល័យមាន3នាក់អញ្ចឹងក្នុងរង្វង់កម្មទី1ដែលថានៅក្នុងបរិវេណខាងក្រៅការបោះឆ្នោតហ្នឹង មានកម្លាំងម្នាក់មានន័យថាចន្លោះពី15ម៉ែត្រចេញពីអនៃការអាល័យការបោះឆ្នោត15ម៉ែត្រទៅ100ម៉ែត្រយើងមានម្នាក់ប៉ុន្តែម្នាក់ហ្នឹងមិនមានអាវុធប្រើប្រាស់ទេហើយនៅក្នុងរង្វង់ខាងក្រៅបាទខាងក្រៅបរិវេណនៃការបោះឆ្នោតមានន័យថាក្នុងរង្វង់កាំពី100ម៉ែត្រទៅ150ម៉ែត្រហ្នឹងយើងមានកម្លាំង2នាក់ដែលត្រូវដើរល្បាតត្រួតពិនិត្យការពារសភាពការជុំវិញហ្នឹងយើងមានកម្លាំង2នាក់ប៉ុន្តែក្នុង2នាក់នេះយើងអនុញ្ញាតឲ្យប្រើប្រាស់តែអាវុធមួយដើមបាទដែលមានគ្រាប់យ៉ាងច្រើនបំផុត30គ្រាប់នេះខ្ញុំនិយាយថាកម្លាំងផ្ទាល់ដែលកម្លាំងអន្តរាគមន៍ហ្នឹងគឺរឿងផ្សេងទេនៅថ្នាក់លើនេះគឺមានបំពាក់អីហ្នឹងគឺឯកតាការកំណត់របស់គេតាមអង្គភាពនីមួយៗអាហ្នឹងផ្សេងជាងមិនអាចនិយាយបានបាទ បាទទូរទស្សនិកជនទីមេត្រីបើយោងតាមអានគិតចន្ទរិទ្ធបញ្ជាក់ម្សិលមិញហ្នឹងគឺថាកម្លាំងសមត្ថកិច្ចទាំងអស់នេះគឺថាជាកម្លាំងចម្រុះដែលមាននគរបាលហើយនឹងកងរាជអាវុធហត្ថប៉ុន្តែអាដាមមិនច្បាស់នៅឡើយទេថាតើនគរបាលប្រមាណរូបហើយនឹងកងរាជអាវុធហត្ថប្រមាណរូបទេប៉ុន្តែកម្លាំងសរុបនោះវា20000ប្រហែលជា20000នាក់ហើយនៅក្នុង20000នាក់ហ្នឹងគឺថានៅពេលដែលយុទ្ធនាការគឺកម្លាំងចំនួន7បូកសរុប70000នាក់ថែមទៀតទៅប្រើប្រាស់នៅថ្ងៃមុនបោះឆ្នោតនៅថ្ងៃបោះឆ្នោតបាទហើយនេះគឺជាការរៀបចំសន្តិសុខសណ្ដាប់ធ្នាប់លោករំពឹងថាมันមានអ្វីកើតឡើងគួរឲ្យកត់សម្គាល់ទេហើយរហូតមកដល់ពេលនេះក៏มันមានការគេហៅថាអកកផ្នែកសន្តិសុខណាមួយគួរឲ្យកត់សម្គាល់ទេបើធៀបទៅនឹងការបោះឆ្នោតមុនឃើញថាការបោះឆ្នោតពេលនេះសន្តិសុខសណ្ដាប់ធ្នាប់បរិយាកាសនយោបាយល្អប្រសើរជាងការបោះឆ្នោតមុនឆ្ងាយបាទ បាទឥឡូវយើងងាកមកឯព័ត៌មានមួយទៀតគឺកាលពីថ្ងៃសម័យគឺអាយដាមបណ្ឌិតសភាចាសុកអានបានអនុញ្ញាតឲ្យអាយដាមរដ្ឋមន្ត្រីនៃក្រសួងសាសនានៃប្រទេសយេម៉ែនគឺអាយដាមហាមូតម៉ាហាមេតអូបាតបានជួបសំណេះសំណាលការងារហើយនៅក្នុងនោះផងដែរឯកឧត្តមបណ្ឌិតសភាចាសុកអានរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានជម្រាបជូនទៅអាយដាមរដ្ឋមន្ត្រីសាសនានៃប្រទេសយេម៉ែនអំពីស្ថានភាពនៃប្រទេសកម្ពុជាអាយដាមបានបញ្ជាក់ថាក្រោយពីសង្គ្រាមគឺប្រទេសកម្ពុជារហូតមកដល់បច្ចុប្បន្នគឺមានស្ថិរភាពសន្តិសុខពិតប្រាកដគឺដោយសារដាច់មហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីបានយុទ្ធសាស្ត្រឈ្នះឈ្នះដើម្បីធ្វើការកសាងនៃប្រទេសជាតិហើយក្នុងនោះផងដែរអាដាមបានជម្រាបជូនថាគឺតាមយុទ្ធសាស្ត្រឈ្នះឈ្នះគឺធ្វើការបង្រួបបង្រួមជាតិដែលមានកម្ពុជាតែមួយហើយនៅក្នុងនោះផងដែរអាដាមបណ្ឌិតសភាចាសុកអានក៏បានលើកឡើងអំពីស្ថានភាពសេដ្ឋកិច្ចក្រោយពីកម្ពុជាបានធ្វើការងើបពីសង្គ្រាមជាង30ឆ្នាំមកនោះគឺប្រទេសកម្ពុជាសប្តាហ៍ថ្ងៃគឺបានមានស្ថិរភាពសេដ្ឋកិច្ចមានការកើនឡើងហើយអាដាមបានបញ្ជាក់ថាបើគិតពីអតិផរណាគឺប្រមាណជា3%ហើយហើយអត្រាប្តូរប្រាក់នៅក្នុងកម្ពុជាគឺនៅទេដដែលគឺដូចជាមួយសហរដ្ឋអាមេរិកគឺប្រមាណជា4000រៀលតែប៉ុណ្ណោះហើយអាដាមក៏បានបញ្ជាក់ឲ្យដឹងទៀតថាគឺស្ថានភាពសេដ្ឋកិច្ចកម្ពុជាគឺបានមានការឡើងតាក់ទងទៅនឹងកំណើនទេសចរនៅក្នុងប្រទេសកម្ពុជាក៏មានការឡើងផងដែរនៅក្នុងមួយឆ្នាំមួយឆ្នាំគឺមានការកើនឡើងដែលអាដាមបណ្ឌិតសភាចាសុកអានបានបញ្ជាក់ថាគឺបច្ចុប្បន្នកំណើនសេដ្ឋកិច្ចផ្នែកវិស័យទេសចរហ្នឹងគឺបានទទួលគឺមួយឆ្នាំមួយឆ្នាំប្រមាណជាជាង2លាននាក់ដែលមកទស្សនានៅក្នុងប្រទេសកម្ពុជាហើយអាដាមបានបញ្ជាក់ថាគឺប្រទេសកម្ពុជាដែលបានទទួលជោគជ័យដ៏ធំធេងនៅក្នុងការរៀបចំធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំអាស៊ាននៅឆ្នាំ2012កន្លងទៅហើយអាដាមក៏បានជម្រាបជូនទៅរដ្ឋមន្ត្រីសាសនារដ្ឋមន្ត្រីសាសនានៃប្រទេសយេម៉ែនបានថាបច្ចុប្បន្នគឺកម្ពុជាដែលធ្វើជាម្ចាស់ផ្ទះនៃរៀបចំកិច្ចប្រជុំបេតិកភណ្ឌពិភពលោកហើយ UNESCO នោះហើយក៏មានបេតិកភណ្ឌចំនួន19ដែលបានចុះបញ្ជីនៅក្នុងបេតិកភណ្ឌពិភពលោកដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនោះបាទ បាទទូរទស្សនិកជនជាទីមេត្រីនៅពេលនេះសូមអនុញ្ញាតសម្រាប់មួយផ្លែសិនបន្តិចទៀតយើងខ្ញុំនឹងផ្ដល់ជូនព័ត៌មានជាបន្តបាទ។